ពេលនេះយើងទៅមើលចការនៅប្រសិទ្ធប្រពែជ័យលាស់បាទសូមទស្សនាបាទតំណាំទាំងនេះគឺយើងដាំខ្លួនឯងតែម្ដងឥឡូវយើងទៅមើលស្វាយតៃវ៉ាន់បាទស្វាយតៃវ៉ាន់គឺផ្លែធំធំណាបងប្អូនចំពោះចេកគឺយើងថតតាមដើមនីមួយៗដែលមានផ្លែណាបាទនេះគឺស្វាយកែវល្មៀតចំពោះចេកកមូលនិងចេកពងមាន់អត់មាននៅក្នុងវីដេអូនឹងទេព្រោះអត់ទាន់មានផ្លែនៅចន្លោះស្វាយមកមួយដើមបានន័យថាកម្រិតគ្នា6ម៉ែត្រគឺយើងបានដាំចេកហើយបន្ទាប់ពីចេកទៀតយើងដាំនៅតំណាំរួមផ្សំទៀតមានដូចជាដលងឈើមួយជួរឬក៏ពីរជួរតាមនឹងអញ្ចឹងណាប៉ុន្តែយើងដាំជាជួរជាជួរតែម្ដងហើយមានគុលកៃពីរបីជួរអញ្ចឹងទៅហើយមាននៅបាទតំណាំផ្សេងផ្សេងទៀតដែលយើងបានដាំនៅក្នុងចន្លោះចេកនឹងទៀតបាទហើយបងប្អូននេះគឺស្វាយនេះណាបាទគឺស្វាយកៅចិនបងប្អូនចេកទាំងអស់នេះគឺធ្លាក់សយោងធ្លាក់ផ្លែសឹងតែគ្រប់ដើមតែម្ដងបាទហើយនេះគឺបន្តមកទីគឺបាទចេកអានេះហៅចេកចេកអីគេខ្ញុំមិនដឹងទេប៉ុន្តែដឹងតែចេកស្ងោអានេះចេកណាំវ៉ាបាទគឺទុំយើងរវល់ការងារច្រើនពេលអញ្ចឹងយកបានតែមើលបាទសត្វស៊ីបាទបន្តមកទីគឺគុលកៃនេះបានជំរាបជូនដែលយើងដាំជាលក្ខណៈជួរក្នុងចន្លោះចេកនឹងទៀតណាបាទនេះគឺចេកសម្រាប់ស្ងោបាទចេកនេះឆ្ងាញ់ណាពេលទុំយើងយកទៅស្ងោអានេះគឺចេកនួនអានេះចេកណាំវ៉ាទៀតហើយបាទចេកទុំទុំគឺយើងកាប់អត់តន់សត្វស៊ីទេបាទឥឡូវនេះយើងបានកាប់ចេកដែលទុំទុំយកមកពេញអញ្ចឹងណាបងប្អូនអានេះគឺចេកដែលចាស់ចាស់ប៉ុន្តែយើងចាំឲ្យទុំសិនចេកបងក៏អត់មានក្នុងវីដេអូនឹងដែរព្រោះអត់ទាន់មានផ្លែបាទចេកគឺមានច្រើនប្រភេទបាទដែលបងប្អូនបានឃើញក្នុងវីដេអូហ្នឹងណាបាទមានច្រើនប្រភេទខ្លះក៏ទុំខ្លះក៏មិនទាន់ទុំអញ្ចឹងណាអានេះតំណាំបាទតំណាំរួមផ្សំបន្ទាប់ពីចេកនិងស្វាយបាទនេះផ្លែកទឹមហើយអានេះក្រូចឆ្មាបាទតបែកបាទនេះគឺយើងដាំអំពៅបាទក្បែរលបងបាទអឺចំពោះចពូនេះគឺនៅហាងស្លឹកឈូកទេបងប្អូនតែឃើញផ្លែច្រើនផ្លែហ្នឹងក៏ឆ្ងាញ់ដូចគ្នាបែបនេះបាទគឺចេកយើងបានមកបានប៉ុណ្ណឹងបាទយើងអត់បានបេះតន់ណាហើយឥឡូវយើងយកដាក់ឡានទៅផ្ទះ